កឲ្យល្បាយនេះចូលគ្នាសមល្អហើយចាំយើងយកមកម៉ាស្សានៅលើស្បែកមុខរបស់យើងណាសំខាន់បងប្អូនកោយចូលគ្នាទៅយើងពេលយើងដេបទៅក៏វាមានភាពដូចថាមានភាពល្អដែរណាចូលដូចថាល្បាយចូលគ្នាល្អញ៉ាំរួចអស់ហើយឥឡូវវាធ្វើប្រើប្រាស់បងប្អូនត្រូវតលាងមុខឲ្យបានស្អាតយើងម៉ាស់នេះគឺយើងប្រើមុនចូលដេកហ្នឹងបងប្អូនអរគ្នាមុនចូលគេងយើងប្រើមុនចូលគេងយើងមុខទឹកអីស្អាតហើយយើងបបមកយើងយកម៉ាស់នេះមកលាបនៅលើស្បែកមុខរបស់យើងហើយទុកវារយៈពេល10ទៅ20នាទីហើយចាំបងប្អូនលាងទឹកចាញ់ទៅឬជាខ្លួនស្អាតតែម្ដងហើយយើងគេងទៅថ្ងៃហ្នឹងឥឡូវខ្ញុំឧទាហរណ៍នៅដៃរបស់ខ្ញុំតែម្ដងណាយើងសម្អាតមុខឲ្យស្អាតហើយយើងយកមកលាបអញ្ចឹងណាម៉ាស្សានៅលើមុខយើងថ្នមថ្នមពីរួមទៅជែលឡូក្រានេះគឺវាជំនួយស្បែកមុខរបស់យើងជួយកំចាត់មុនហើយនឹងជួយបញ្ចិតរុនញើសជួយបន្តស្បែកមុខយើងទៀតផងហើយសម្រាប់ទឹកឃ្មុំគឺវាជំនួយជំរុះកោសិកាចាស់ចាស់ណា